បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Kungwon Egg របស់ខ្ញុំក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបនៃការ Deposit លុយចូល Exchange Mainland បាទបងប្អូនថ្មីថ្មីខ្លះគាត់អត់ទាន់ដឹងពីកន្លែងហ្នឹងមិនដឹងថា Deposit ឬក៏ដាក់លុយយ៉ាងម៉េចណា Yeah Okay បើសិនជាបងប្អូនកំពុងតែមើលវីដេអូនេះហើយអត់ទាន់មានគណនី Mainland បងប្អូនអាចមើលនៅក្នុង Channel Kungwon Egg ឬមួយក៏link ខាងក្រោមវីដេអូ description ខ្ញុំបានធ្វើវីដេអូរបៀបបង្កើតគណនី Binance រួចហើយហើយចឹងបងប្អូនមើលវីដេអូហ្នឹងទៅបងប្អូននឹងចេះបង្កើតហើយហ្នឹងបើសិនជាបងប្អូនអត់មានគណនីទេណាបាទអូខេត្រឡប់មកបើសិនជាបងប្អូនមានគណនីហើយរបៀបនៃការដាក់លុយចូល Binance តើបងប្អូនធ្វើដូចម្ដេចបាទខ្ញុំនឹងលម្អិតជូនបងប្អូនអរគ្នាអូខេអញ្ចឹងបើសិនជាបង Binance បងប្អូនចេញតម្រងបែបហ្នឹងគឺ Binance Lite អញ្ចឹងបងប្អូនត្រូវការបដូរវាទៅជា Binance Pro អូខេអញ្ចឹងរបៀបនៃការបដូរទៅជា Binance Pro បងប្អូនជួយកន្លែងនេះបាទជួយកន្លែង profile មកហើយបងប្អូនឃើញ Binance Pro នេះជួយកន្លែងហ្នឹងមកណាបាទអញ្ចឹងបន្ទាប់ពីជួយកន្លែងហ្នឹងវាត្រឡប់ទៅជា Binance Pro Professional គឺមានទម្រង់បែបហ្នឹងបងប្អូនណាបាទអូខេអញ្ចឹងដើម្បីដាក់លុយចូលនោះគឺវាមានទី1បងប្អូនត្រូវការដាក់លុយពីរវាង Binance ទៅ Binance មានន័យថាបើសិនជាបងប្អូនចង់ transfer ឬក៏ដាក់លុយរវាងគណនី Binance ទៅ Binance ដូចគ្នាគឺងាយស្រួលមែនតើបងប្អូនណាបាទទី1បងប្អូនអាចប្រើ PayID បាទដើម្បីយក PayID នេះបងប្អូនឃើញកន្លែង QR code នេះអត់បាទអញ្ចឹងកន្លែង QR code ហ្នឹងបងប្អូនជួយកន្លែង QR code ហ្នឹងមកបន្ទាប់មកទៀតបងប្អូនជួយកន្លែងនេះ My QR code នេះជួយកន្លែង My QR code នោះបាទពេលនោះវានឹង show QR code នេះបាទគេហៅថា PayID បងប្អូនអាច save វាបាទអាច save វាឬក៏ screenshot វាដើម្បីឲ្យទៅកាន់អ្នកដែលបាទអ្នកដែលចង់បាញ់លុយចូលគណនីបងប្អូនបាទអញ្ចឹងចំណុចទី1ចំណុចមួយទៀតបងប្អូនអាចធ្វើតាមរយៈ PayID បាទBinance ID នេះ Binance ID បងប្អូនជួយកន្លែងនឹងដែរមកបាទហើយបងប្អូនឃើញនេះកន្លែង Binance ID នេះបងប្អូនជួយកន្លែងនេះមកបាទអញ្ចឹងបងប្អូនអាច copy វាមកនេះគឺជា Binance ID របស់បងប្អូនហ្នឹងបាទអូនជួយ copy វាមកហើយផាស Binance ID ទៅឲ្យអ្នកដែលចង់បាញ់លុយមកយើងគាត់ transfer តាម Binance ID យើងមកគឺជាការស្រេចគឺងាយស្រួលមែនទែនបងប្អូនឃើញអត់បាទនឹងគឺជាការដាក់លុយតាមរវាងពី Binance ទៅ Binance ដូចគ្នាបាទមួយទៀតបើសិនជាបងប្អូនចង់ដាក់លុយតាមរយៈ address មានថា transfer ពី wallet trust wallet មានតែ mass wallet ឬមួយក៏ពី exchange ផ្សេងណាបាទអញ្ចឹងដើម្បី transfer លុយពី exchange ផ្សេងចូលមកកាន់គណនី Binance បងប្អូនជួយកន្លែង wallet នេះសិនបាទបន្តមកទៀតបងប្អូនជួយកន្លែង spot នេះកន្លែង spot នេះណាបាទអញ្ចឹងមកដល់កន្លែង spot នេះបងប្អូននឹងឃើញពាក្យថា deposit នេះបាទ deposit លឿងលឿងហ្នឹងបងប្អូនចុច deposit ហ្នឹងមកហើយបងប្អូនថាតើបងប្អូនចង់ deposit កាក់អីគេបាទវាមានច្រើនប្រភេទចឹងបងប្អូនត្រូវ make sure ថាកាក់ដែលបងប្អូន deposit ហ្នឹងវាមាននៅក្នុង exchange Binance បើអត់មានទេបងប្អូនកុំ deposit ប្រយ័ត្នបាត់បងប្អូនណាបាទអូខេឥឡូវយើងចុច line search នេះមកអធិហោជាធម្មតាយើង deposit ជា USDT ណា search យក USDT ហើយចុចលើ USDT ហ្នឹងមកបន្តមកទៀតវានឹងចេញឲ្យ network ជាច្រើនដែលបងប្អូនត្រូវការជ្រើសរើសបងប្អូនខ្លះអាចដឹងថាយក network មួយណាណាបាទអញ្ចឹង network ដែលនិយមប្រើបំផុតទី1គឺ Tron TRC20 បាទមួយនេះគឺនិយមប្រើជាងគេបន្តមកទៀតគឺ Smart Chain បងប្អូនណាបាទគឺនេះបែប20បាទពីច្រើនណាគឺគេប្រើច្រើនអញ្ចឹងបងប្អូនគាត់ណាយក address មួយហ្នឹងឬក៏ពីរហ្នឹងយកទៅ screenshot វាឬមួយក៏ copy address ខ្លួននេះផាសឲ្យអ្នកដែលចង់បាញ់មកឬក៏យើងមានអេឆេងផ្សេងណាយើងអាចបាញ់ចូលមកក្នុងគណនីបាញ់ណានមកគឺជាការសាច់គឺងាយស្រួលមែនតើបាទហើយបច្ចៈមួយទៀតប្រភេទកាក់មួយចំនួនដូចជាប្រភេទកាក់តុនបាទប្រភេទកាក់តុនបាទកាក់តុននេះគឺមិនសមតែយក address ទេបងប្អូនណាបាទគឺបងប្អូនត្រូវប្រើ memo ផងដែរនេះអញ្ចឹងអធិរថាបើបងប្អូនបាញ់មកបាញ់តែ address បាញ់លឿនលឿនបាញ់តែ address ហើយបងប្អូនដាក់ memo គឺ vivo ធំហើយគឺមានន័យថាបងប្អូននឹងបាត់អាចនឹងបាត់រឿងជាច្រើនបងប្អូនដោះស្រាយបើសិនជាបងប្អូនភ្លេចគឺបងប្អូនត្រូវការឆាតត្រូវការ support ងាយៗច្រើនអញ្ចឹងកុំអោយបាត់បងប្អូនអោយ make sure ថាបងប្អូនបាញ់កាក់តុនកាក់អីមកបងប្អូនត្រូវមានដាក់ address ផងដាក់ tag ឬក៏ហៅ memo ផងបងប្អូនណាបាទអូខេមួយទៀតគឺកាក់ដូចខ្វាញ់បងប្អូនខ្លះគាត់ចង់បាញ់ដូចខ្វាញ់ពី wallet មកណាពី exchange say ឬក៏ពី Telegram wallet មកគឺបងប្អូនយក address របស់វាកុំភ្លេចវាប្រើ network តុនដូចគ្នាបាទហើយវាមាន address នេះវាមានទាំងពី address ហើយនឹងវាមានទាំងពី memo complete ខ្ញុំបងណាបាទគឺមានទាំង text ទាំងពី memo នេះបាទ address ទាំងពីរបើសិនបងប្អូនបាញ់មកត្រូវដាក់ទាំងពីរខ្វះណាមួយគឺអត់បានដាច់ខាតមកបងណាអូខេ
អូខេវីដេអូហ្នឹងគឺខ្ញុំចង់ពន្យល់ឬក៏ប្រាប់បងប្អូនតាក់ទងពីការរបៀបនៃការដាក់លុយប៉ុណ្ណឹងទេបាទអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់ឬសំណួរអ្វីអាចសួរខ្ញុំបន្ថែមបាន join community ខ្ញុំខាងក្រោមបងប្អូនណាបាទ join community ខាងក្រោមមកបងប្អូនឆ្ងល់ឬសំណួរអីបងប្អូនអាចសួរខ្ញុំបានគ្រប់ពេលនេះគឺ community របស់ខ្ញុំ join ក្នុង group chat មកគឺខ្ញុំនឹង approve ជូនបងប្អូនពេលនោះបងប្អូនអាច chat បានហើយបងប្អូនណាបាទអូខេអរគុណច្រើនអ្នកគ្នាសម្រាប់ទស្សនាវីដេអូមួយនេះបាទជួបគ្នានៅវីដេអូក្រោយអរគុណ bye bye